ដែលធ្វើឲ្យជីវិតនឹងឯងមានតម្លៃគួរដល់ការគោរពឋានៈបុណ្យស័ក្តិពងខ្ពស់ឯងនឹងគឺថាគួរឲ្យគេកោតក្រែងអីចឹងឯងនៅក្នុងសង្គមហ្នឹងគណៈគេខ្លាចអីចឹងឯងប៉ុន្តែនៅមួយរឿងទៀតដែលគេគោរពដោយស្មោះគណៈគេគោរពដោយស្មោះគឺត្រង់ការងារជាប្រយោជន៍ទាំងគណៈការងារជាប្រយោជន៍ដោយដែលបង្និតលើកឡើងដែរបាញ់មិញហ្នឹងពីទួនាទីហ្នឹងព្រោះមនុស្សយើងតែកាលណាមិនបានបំពេញកិច្ចការងារជាទួនាទីអាហ្នឹងហៅស្លាប់ទាំងរស់ណាគណៈហើយដល់ទៅអវ័យដែលមិនត្រូវធ្វើដែលវាជាការបន្ទុះសារាយនឹងខ្លួនឯងបន្ទុះសារាយនឹងសង្គមជាតិសាសនាហ្នឹងហើយទៅធ្វើអាហ្នឹងវាទៅជាស្អុយទាំងស្រស់ដូច្នេះស្លាប់ទាំងរស់ស្អុយទាំងស្រស់ស្លាប់ទាំងរស់ហ្នឹងគឺអ្វីដែលជាទួនាទីត្រូវធ្វើអត់ធ្វើដូចស្លាប់ទៅហើយអញ្ចឹងហើយអ្វីដែលមិនត្រូវធ្វើនោះហើយបែរទៅជាទៅធ្វើអាហ្នឹងហៅថាស្អុយទាំងស្រស់ពីព្រោះអ្វីដែលល្អហ្នឹងមិនធ្វើទេទៅធ្វើអ្វីដែលអាក្រក់អាសោចហ្នឹងណាអញ្ចឹងគុណចាស់លោកបានសរសេរមួយទៀតថាជាមនុស្សនៅក្នុងចិត្តគណានឹងឯងហើយតើអ្នកណាទៅជាមនុស្សក្នុងចិត្តប្រកបណាស់អ្នកណាក៏ដោយសត្វតែមានអ្នកជាទីទុកចិត្តគណាមនុស្សដែលនៅក្នុងចិត្តនឹងគឺជាមនុស្សដែលមិនគិតតែអំពីរឿងប្រយោជន៍ខ្លួនឯងគណាប្រយោជន៍ខ្លួនឯងទៅដោយទ្រព្យសម្បត្តិមានបានការសប្បាយរីករាយកាមគុណឋានៈអីអីនៅក្នុងលោកហ្នឹងកាលណាបើយើងគិតតែពីខ្លួនឯងប្រព្រឹត្តរំលោភជិះជាន់បៀតបៀនសង្កត់សង្កិនហ្នឹងឯងកេងប្រវាញ់អីអ្នកដតីអីអីអញ្ចឹងអាហ្នឹងឈ្មោះថាគិតតែពីខ្លួនឯងហើយអាហ្នឹងអត្តតថប្រយោជន៍ហ្នឹងគួរឲ្យអ្នកប្រាជ្ញលោកដេះដៀលគណាហ្នឹងឯងអញ្ចឹងទោះជាហឹកហាក់ហឺហាមានបានអីនឹងយ៉ាងណាក៏ដោយក៏មិនបានចូលទៅអង្គុយក្នុងចិត្តក្នុងបេះដូងអ្នកដតីគណៈតែចូលទៅអង្គុយក្នុងចិត្តក្នុងបេះដូងអ្នកដតីនឹងយ៉ាងម៉េចឋិតនៅក្នុងការចងចាំជាទីគោរពជាទីកោតក្រែងជាអនុស្សរណៈរបស់អ្នកដតីនឹងទៅទៀតណាគណៈនឹងឯងចឹងគឺជាទីរលឹកហើយមានសេចក្តីរីករាយមានសេចក្តីសុខជាមួយនឹងមនុស្សរាប់រយរាប់ពាន់ម៉ឺនអ្នកហ្នឹងគឺបានទៅអង្គុយក្នុងបេះដូងរបស់អ្នកដតីហ្នឹងគឺក្នុងសេចក្តីថាធ្វើឲ្យអ្នកដតីហ្នឹងឯងមានការចងចាំជាទីរលឹកហើយនៅដោយសេចក្តីសុខនៅដោយបិតិនិងតាមអជាហ្នឹងឯងដែលមានមនុស្សល្អជាទីគោរពបូជាហ្នឹងអានឹងគឺបានដូចថាចូលទៅដល់ចិត្តរបស់អ្នកអតីតទៅតែមកទៅណាទៀតនឹងឯងមិនមែនថាគេក្រំតែគោរពខ្លាចអីតែនឹងមុខក្រោយខ្នងគឺគេក្តៅក្រហាយគេនិយាយមិនល្អចេះមួយចោះមួយអីចឹងទៅទេចឹងគណាស់